ទីបំផុតគឺខ្ញុំបានជាមួយនឹង skin Granger Prime អ្នកទាំងអស់គ្នាវ៉ាវ skin នេះគឺថាលយខ្លាំងមែនតើអ្នកទាំងអស់គ្នាខ្ញុំនិយាយមែនណា skin នេះមកមកគឺថាអំណាចខ្លាំងមែនតើហ្មងមិនថា effect skill មិនថារូបរាងគឺថាពិតជាសង្ហាខ្លាំងមែនតើហ្មងណាអ្នកទាំងអស់គ្នាមកមកគឺអំណាចខ្លាំងមែនតើវ៉ាវទៀតហើយឥឡូវនេះផងដែរគឺខ្ញុំបានជាមួយនឹង skin Aldo M1 នេះអ្នកទាំងអស់គ្នាវ៉ាវបរោះកំដាប់ដៃដៃធ្ងន់ដូចប្រតិពីចាមួយដៃបាក់ឆ្អឹងតែម្ដងអូហូយគឺថាលយខ្លាំងមែនតើបាទ skin Aldo M1 វ៉ាវអែមស្រែមខ្លាំងមែនតើគឺជា skin ដែលបរោះគ្រប់រូបចង់បានអីអញ្ចឹងណាវ៉ាវទៀតហើយឥឡូវនេះគឺខ្ញុំបានជាមួយនឹង skin M2 របស់ Click ទៀតដែរអ្នកទាំងអស់គ្នានិយាយចំត skin M2 ហ្នឹងដោយសារតែកាលមុនគឺខ្ញុំអត់ចេះលេងគឺអត់បានទិញទេប៉ុន្តែឥឡូវនេះគឺបានឱកាសទិញមកវិញណាទាំងអស់គ្នាចាឥឡូវនេះផងដែរគឺបានជាមួយនឹង skin Click M2 ទៀតហើយវ៉ាវបរោះឆ្កែកញ្ចក់ M3 មកទៀតណាទាំងអស់គ្នាវ៉ាវគាត់ថាលយខ្លាំងមែនតែនបាទហើយអ្នកណាមិនស្គាល់បុរារយចកម្ពស់ហាយផលដែលសាហាវជាងគេតែម្ដងមកទៀតហើយអូហូលយខ្លាំងមែនតែនបាទ skin ទាំង4ហ្នឹងគ្មានចេះលេងសម្បីតែមួយគ្រាប់ ហឹមអាម៉េចទេ មានគ្នាយើងចង់ដឹងអត់ថាតើខ្ញុំឡើង level លឿនដោយសារតែអីពី level 70មក level 75ភ្លាមភ្លាមហ្នឹងឯងអ្នកទាំងអស់គ្នាគឺឡើងដោយសារកន្លែងនេះឯងអ្នកទាំងអស់គ្នាអត់មានទៅធ្វើថេអីណាទេគឺដាក់ diamond ថែមដើម្បីធ្វើការបើកយោតាមម្ដងខ្ជិលការរងចាំគឺធ្វើការមកដាក់ diamond ថែមដើម្បីបើកយោកាប់ស្រីយោកាប់ស្រីយោចាគឺជះលុយដើម្បីឡើង level ប្រញាប់ដេ skin ហ្នឹងហ៎រួចសួរថាចេះលេងទេអត់ចេះលេងទេយកមកតែនៅក្នុង rank គេឡើយគេបានគេជេរលេងហ្នឹងណា ឥឡូវនេះយើងមានធ្វើការរងចាំយូរទេគឺយើងធ្វើការមក claim ជាមួយនឹង skin Granger យើងតែម្ដងទៅអ្នកទាំងអស់គ្នាជាដំបូងយើង claim អស់នេះសិនអញ្ចឹងណាណែ claim អានេះបាន100តមក claim ជាមួយនឹងអានេះបាន3ទៀតមក claim អាតុងជាតិនេះទៀតមក claim អស់នេះទៀតមកឥឡូវនេះយើងចូលដល់ជាមួយនឹង skin Granger 5យើងតែម្ដងអូហូចេញជាមួយនឹងនាគព្រោះបាញ់មកមានប៉ះពាល់ដល់ Granger ដល់សង្ហារបស់យើងទេវ៉ាវគឺថាគេមានការខឹងហើយផ្ទុះហើយអូហូអំណាចលយខ្លាំងមែនតើបាទជាមួយនឹង skin Granger ដែលមានស្លាប់តែម្ខាងហោះក៏មិនកាត់អត់ប្រយោជន៍សុទ្ធតែលយខ្លាំងមែនតើបាទជាចុងក្រោយសម្រាប់បងអូនណាដែលមានតម្រូវការចុះដល់ Diamond Game Mobile Legends ដែលមានជាមួយនឹងតម្លៃធូរថ្លៃដាក់ភ្លាមបានភ្លាមហើយធានាជូនសុវត្ថិភាព100%បងអូនទាំងអស់គ្នាកុំភ្លេចណាជាមួយនឹង website ដាក់ពេជ្រ Game Karina Top App អរគុណចាប់ជួបគ្នានៅវីដេអូក្រោយ bye bye.